ទៅមើលបងចា គាត់គាត់ពីដៃអូមកពីដៃមួយថ្ងៃទៅក្រោម ហ្នឹងអូយប្តីខ្ញុំអស់មិនបាន1គីឡូផងហត់ពេក ទៅអាទឹកតឡើងទឹកចូល ចា អើគឺសំខាន់ ចាអូអាពេលនេះស្ងោរជក់ឆ្ងាញ់ប្តីខ្ញុំធ្វើអញទៅដូចបងឯងដែរប៉ុន្តែអាហ្នឹងហត់ហ៎អត់ហត់ទេ ថតតាបា ហត់តែបាកំផ្លោហ្នឹងឯងមួយត្រី អត់ដាក់ខោបង ចា ព្រោះនេះតាំងមក4សិនសិនខ្ជិលផ្ទះ ចា សិនសិនអូខេគាត់ តែម៉ាស៊ីនយើងដែរបងម៉ាស៊ីនយើងម៉ាស៊ីនគាត់ ម៉ាស៊ីនបងដល់ អូតែគាត់ឲ្យនៅមើល គាត់អាគាត់ធ្វើឲ្យទៅក្រោមអត់ទៅ ចាពេលទៅឃើញ ឃើញចាក់គាត់ឆេះ ចាពេលហ្នឹងឃើញ គាត់យកស្រូវមកចាំយកស្រូវមក ចាគាត់ឲ្យស្រូវហូប ហ្មងទៅ ចាត្រី ខ្ជិលផ្ទះ ជិះទៅផ្ទះរើត្រីទៅ ផ្ទះបងមកវិញដែរទៅ ចា ហូតកាប់ចា ស្លាប់ចាមួយត្រីរស់គ្រប់ទឹកហ៎បង អត់មានចូលថាដូចthấyល្អដូចវិញអត់នង អូគេឲ្យហៅ អឺមិនទៅហ អូដូចthấyបង មួយថ្ងៃ3តានរួមនេះ ចា ពួកគ្នាគេមកដល់ដល់ហើ ហ្នឹង កែស្ប៉ុនពីណាក៏ល្បីយើងលក់សាក្មួនដាក់ខងទៅ អឺបើខ្ញុំដឹងជួយ តែម៉ោង3ទៅដល់សាក្មួនហើយ ម៉ោង3 3ព្រឹកហ៎ 3ចិត្តលឺនឹង 3យប់លឺហ្នឹង អឺ អូតែមានបណ្ណាដល់បងឯងលក់ពេលយប់ហ្នឹង អូមិញនេះចាំយក ចា នៅថ្ងៃ2 thấyល្អបណ្ណាចាំយើ អូយមកទៅកន្លោអូថៃធួលថៃព្រួយឆ្កែស្ប៉ុន តែម្នាក់បងឯងម្នាក់ឯង ហ្នឹងហើយសួរពុនតបាន អឺ លក់ឲ្យ1គីឡូទៅ5000 4000នេះ អឺ គាត់យកធ្វើអុកធ្វើហោក ចា ពុនតបានហ្នឹងអត់ទេពុនជាង8យកមកឲ្យ2ឡាំងហ្នឹង ចា ហ្នឹងទៅ ចា អត់មានអីឥឡូវមានគេបាត់ទៅ ចាគេបិទឲ្យហើយ ហ្នឹងហើយ គេទុកក្រៅខ្លួនគេមិនបង ម្ចាស់គេតកែគេបងប្អូនមកហាក់ អូ អាមកអូអាមកហាក់ហ្នឹងគុំមិនជាងអ៊ំមកហាក់ហ្នឹងទៀត ចា